ជំរាបសួរខ្ញុំបាទមនអាយសុភារិទ្ធជំរាបសួរនាងខ្ញុំចាមីកាក៏សូមអរការជំរាបសួរសម្តេចអាយដាមលោកជំទាវលោកសេនីនាងកញ្ញាតរអតទីក្រុមនឹងទីមេត្រីពោះជំរាបសួរយាថ្មីជាមួយនឹងកម្មវិធីអាកំបានក្រៃឆាតារាតែជាមួយនឹងកម្មវិធីរបស់យើងផងដែរក៏តែតែមានការផ្សាយតជូនរៀងរាល់ថ្ងៃសៅរ៍ពេលនេះម៉ោង7ដល់ម៉ោង8ក៏ដូចជាមានការចាប់ផ្សាយឡើងវិញរៀងរាល់ថ្ងៃអាទិត្យនៅតាមពេលវេលានេះម៉ោងដដែលផងដែរចា៎បាទហើយសម្រាប់ថ្ងៃនេះគឺយើងមានវត្តមានតារាចម្រៀងវ័យក្មេងមួយរូបបាទតែជាអ្នកជឿអូរីជីណលសងបាទគឺយើងបាន highlight ហើយសម្រាប់បងប្អូនបងប្អូនបានមើលឈុត highlight ខ្លីៗគឺតទៅជាមួយនឹងគាត់ប្រកួតកម្មវិធីកម្មវិធី1យ៉ាកម្មវិធី1លក្ខណៈណាបាទបងប្អូនក៏ទាយអ្វីសំខាន់ចាគឺឃើញថានៅក្នុងសប្តាហ៍នេះផងដែរគឺប្លែកគឺតែប្លែកអីអត់ប្លែកគេចាគឺប្លែកទាំងពិធីករទាំងពីរមានការស្លៀកសម្លៀកបំពាក់ចាបែបប្រពៃណីខ្មែរយ៉ាងស្អាតស្អាតអ្វីដែលសំខាន់ចាគឺដឹកគាត់ជាមួយនឹងកម្មវិធីរបស់យើងក៏ប្លែកគឺស្អាតស្អាតជាងសប្តាហ៍មុនច្រើនមែនតើចាអញ្ចឹងសម្រាប់បងប្អូនទាំងអស់ប្រកបជាពេញចិត្តបាទនេះការក៏ប្លែកដែរចាប្លែកដែរការពេលមុនសអលើខ្មៅចាដូចសំនេះខ្ញុំរវល់ជាមួយនឹងការថតរឿងចាបងក៏ខ្មៅដូចគ្នាខ្ញុំនៅខែបាទអរគុណកម្មវិធីរបស់យើងដំណើរការបានគឺមានការជួបរួមឧបត្ថម្ភ2អ្នកខ្ញុំក៏សូមផ្ញើមកគុនទៅដាក់បាកាសបាកាសក៏ជាផ្នែកជាពលកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពីយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំអរសូមអរគុណដល់ក្រុមហ៊ុនស្រាបៀរ Special Beer ខ្លាំងជាងគេនិងស្រទន់ជាងគេនិងខ្ញុំក៏សូមថ្លែងអរគុណដល់ Shapefront Technology ព្រមទាំងការបំពាក់ Camera សមត្ថភាពគុណភាពខ្ពស់ល្អឥតខ្ចោះតោកេហឋានកន្លែងធ្វើការក្រុមជាក្លែងទំនិញផ្សេងផ្សេងក៏សូមអរគុណដល់ហាងលក់សម្ភារបងពាក់ Mr.Man Mr.Man គឺមានពីរសាខាដែលសាខាទី1ជាប់ជាមួយនឹង Stop Dead End និងសាខាទី2នៅខាងក្រោយរោងកុនគិរីរុងនេះខ្ញុំក៏សូមផ្លែមកគុណដល់ហាងផាត់មុខខានិកសាឡុនសម្រាប់ការផាត់មុខដោយរួចនេះខ្ញុំជារៀងរាល់សប្តាហ៍បាទក៏សូមអរគុណដល់បរិនិចកាត់ដេដែលបានផ្តល់ជាមួយសម្ភារបងពាក់ដល់ស្អាតស្អាតបាទគឺបាយលក្ខណៈប្រពៃណីខ្មែរតែម្ដងគេហៅថាប្រពុតប្រមួងណាបាទបាទនេះចូលរួមកម្មវិធីការក៏បានកម្មវិធីចូលឆ្នាំចូលឆ្នាំបាទចាទៅវត្តចាគឺបានទាំងអស់តែម្ដងបងរកគេដែរគឺគាត់មានឈុតផ្លែកផ្លែកណាតើតង់ជាមួយនៅអាប្រពៃណីខ្មែរប៉ុន្តែយើងប្រពៃណីមែនប៉ុន្តែប្រពៃណីក្នុងការឆ្នៃប្រឌិតវាថាមុខផ្លែកផ្លែកស្អាតស្អាតគឺមានច្រើនមែនតើចាសម្រាប់ពេលនេះជាមួយនឹងកម្មវិធីរបស់យើងមនុស្សជួបជាមួយនឹងតារាកិត្តិយសក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនទៅបងអូយវល់មុខណាបាកាមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាតជាតិស្របតរំទាំងអស់គ្នាបាកាជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែខ្វះហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈពលកម្លាំងស្រាបៀស្ពេសអលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសអលសូមកុំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាបៀស្ពេសអលខ្លាំងជាងគេស្រទន់ជាងគេតែ Form Technology ការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យសូមស្វាគមន៍សាជាថ្មីជាមួយនឹងកម្មវិធីអាចកំបានក្រៃឆាតារាជាមួយនឹងកម្មវិធីរបស់យើងផងដែរក៏តែងតែមានការចូលរួមពីម្ចាស់ឧបត្ថម្ភដែលមានដូចជានេះខ្ញុំក៏សូមថ្លែងមកគុណតំណបកាស
បង្កើតគឺជាភេសជ្ជៈបែបកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពីយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំក៏សូមអរគុណដល់ក្រុមហ៊ុនស្រាបៀរ Special Beer ខាងជាងគេនិងស្រតុនជាងគេអ្នកខ្ញុំក៏សូមថ្លែងមកគុណទៅដល់ Chef Home Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសមត្ថភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាឃ្លាំងទំនិញផ្សេងផ្សេងបាទហើយសម្រាប់ថ្ងៃនេះយើងក៏មានវត្តមានសម្រាប់តារាកិត្តិយសចូលបាទគឺជាតារាចម្រៀងបាទផ្លែជាងសំដងភាសាយើងតែងតែអញ្ជើញជាមួយតារាសម្ដែងហើយថ្ងៃនេះគឺអពងវាយអារម្មណ៍ពុកម៉ែបងប្អូនមកជួបជាមួយតារាចម្រៀងវ័យក្មេងនេះម្ដងបាទសម្រាប់ការពេលវេលាយូរជួបជាមួយគាត់តែម្ដងបាទជម្រាបសួរបាទសុខសប្បាយទេបាទសុខសប្បាយធម្មតាបងមានឈ្មោះអីដែរទៅឈ្មោះដាសមាវតីបងដាសមាវតីបាទធ្វើកិច្ចស្វាគមន៍ទៅកាន់ពុកម៉ែបងប្អូននៅកំពុងតាមដានទស្សនាតិចទៅបាទនេះខ្ញុំដាសមាវតីសូមគោរពជម្រាបសួរពុកម៉ែបងប្អូនចាដែរកំពុងតាមទស្សនាការ live របស់ចាFresh New TV Fresh New TV ចាចាជាមួយនឹងសង្កាមតិអាកំបាំងក្រៃឆាក់តារាផងដែរណចាគឺថាជាមួយនឹងកញ្ញាតារាវតីចាក៏ពិតជាស្រស់ស្រាយខ្លាំងមែនទែនមកចូលរួមជាមួយនឹងកម្មវិធីអាកំបាំងរបស់យើងចាអ្វីដែលសំខាន់នៅក្នុងថ្ងៃនេះផងដែរគឺជាបន្ទី12តហើយចាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាចាអញ្ជើញបានទៅវត្តហើយប្រហែលវត្តហើយអីអញ្ចឹងណាអញ្ចឹងកុំភ្លេចអញ្ជើញទៅវត្តចាប្រគេនចង្ហាន់ចាបានគ្រប់គ្នាផងដែរចាបើឃើញថាអនិកាគាត់ក្រងជាមួយសំលៀកបំពាក់ប្រពៃណីខ្មែរបើយើងបាទសពតស៊ីបតណាអើពណ៌លឿងបានមិនវត្តហើយស្លៀកស្អាតបែបហ្នឹងបាទចាមិនក៏មកវត្តបានទៅទៅមកវត្តទេតែសារតែមានញឹកជាមួយនឹងការងារច្រើនអញ្ចឹងយើងកោបលុយសិនទៅទៅពេលរបស់ខ្ញុំយើងប្រមូលលុយទាំងអស់ហ្នឹងទៅខ្ញុំជាមួយនឹងឪពុកម្ដាយរបស់យើងនៅស្រុកណោះចាចាតៃអាចហៅតៃតៃបានទេចាបានបងហៅតៃតៃធម្មតាតែចាតៃបានមកវត្តហើយខ្ញុំបានមួយឯងបងចាវត្តណាដែរវត្តនៅចិត្តផ្ទះហ្នឹងបងខាងទូសកែអូតៃវាមានស្រុកកំពែភ្នំពេញណាអត់ទេបងនៅខាងកំពង់ចាមប៉ុន្តែសប្ដាហ៍ថ្ងៃគឺរស់នៅភ្នំពេញអូចាចុះមករយៈនេះមិនមានញឹកទេខែនេះបាទចាមានញឹកច្រើនដែរគួរសមបាទភាសាជាងតាមអូហ្វែឬក៏យ៉ាងម៉េចពីច្រើនខ្ញុំច្រៀងតាមខនសឺតបងអូខនសឺតអពែណាតាមស្ថានីយ៍ទូរទស្សន៍ផ្សេងចាចាចាបងចាចាជួយចំពោះក្រៅពីអាជីពជាតារាចម្រៀងមានចាប់ជាអាជីពអ្វីផ្សេងទៀតអត់អត់ទេបងចាជាតារាចម្រៀងតែមួយចាតារាចម្រៀងចង់មានដៃគិតថាចង់បង្កើតអាជីពផ្សេងផ្សេងទៅក្រៅពីតារាចម្រៀងអត់ចាឲ្យតែខាងគេតាក់ទងមកចាគេផ្ដល់ឱកាសឲ្យចាអាចធ្វើបានចាអឺសុំតោះណាសុំសួរយុវតីតិចបានអត់ថាចាស់នឹងយុវបានហើយអមឆ្នាំហ្នឹងគឺ19ឆ្នាំអូក្មេងខ្ចីរហ័សតែម្ដងតែគាត់មានធំតែតឡោកតែតឡោកបងតែនេះមិនតឡោកជាលក្ខណៈផ្ទិលនិយាយលេងទេបាទអត់ទេក្មេងខ្មែងឲ្យតែនៅអកាលនៅពីក្មេងៗគេថាពេលអ្នកដល់ធំជាងគេលោកលបាលបាគាត់ចឹង9 10តែក្នុងចំណោមគាត់មាន9 10ទូទូទេតែគាត់ធំជាងគេអានេះថាតឡោកហើយតឡោកតឡោកចុះបងរឹកអីវិញខ្ញុំផ្ដាល់ហើយផ្ដាល់ផ្ដាល់ខ្លោកទៀតចាគឺឃើញថាជាមួយនឹងបងអូនស្រីសមាវតីចាគឺគាត់បានចូលជាមួយនឹងវិស័យសិល្បៈតាមរយៈការចម្រៀងដូច្នេះក៏សូមសួរទៅកាន់វតីតិចណាគាត់ចូលតាមរយៈចម្រៀងហ្នឹងតាមរយៈអ្វីដែរជាការប្រកួតកម្មវិធីអ្វីមួយឬមួយក៏យើងចូលតាមអ្នកដែលគាត់ជួយលើកស្ទួយយើងដែលឲ្យយើងចូលតែម្ដងចាសម្រាប់នាងខ្ញុំគឺចូលរួមតាមរយៈការប្រកួតក្នុងកម្មវិធី Cambodian Idol រដូវកាលទី3ចាបងចាចូលទទួលបានជំនួយជ័យលាភីដែរទេអត់ទេបងគាត់ថាយើងប្រឡងដល់វគ្គ live show ចាហើយសប្ដាហ៍ទី4
ចា live show សប្តាហ៍ទី4ចាបងចាចាចុះដល់សប្តាហ៍ថ្ងៃនេះចំពោះសមាបតីណាចង់ថាក្រោយពេលឥឡូវហ្នឹងគឺយើងបញ្ចប់ការប្រកួតហ្នឹងរួចរាល់ហើយចាបងរួចរាល់ហើយអញ្ចឹងសម្រាប់បតីមានជាជំនឿអ្វីផ្សេងផ្សេងទៀតអត់ក្រៅពីជំនឿដែលយើងច្រៀងបាត់គេចង់ថាយើងមានជំនឿសម្រាប់ខ្លួនឯងដែរឬក៏អត់ចាសម្រាប់ជំនឿសម្រាប់ខ្លួនឯងគឺខ្ញុំមានហើយប៉ុន្តែចេញជា official តែមួយបាត់ទេនៅ3បាត់ទៀតគឺនឹងចេញឆាប់ឆាប់នេះសម្រាប់បាត់ជំនឿទាំងអស់គឺបតីជំនឿដល់ខ្លួនឯងក៏ខាងផលិតកម្មតលែកឲ្យដែរខាងខ្ញុំធ្វើដល់ខ្លួនឯងមកថា original song អញ្ចឹងមានថាសម្រាប់បតីចូលរួមប្រកួតកម្មវិធី Cambodia Idol ប៉ុន្តែសម្រាប់បាត់ជំនឿដែលច្រៀងបច្ចុប្បន្នដែលធ្វើការផ្សព្វផ្សាយអ្នកដែល score fan ហ្នឹងគឺជំនឿខ្លួនឯងមានថាបង្កើត original song ខ្លួនឯងពួកសង្កេតឃើញតារាមួយចំនួនរបស់ផលិតកម្មពីច្រើនគឺគាត់ធ្វើ original song សម្រាប់ខ្លួនឯងផងហើយគាត់ធ្វើសម្រាប់ផលិតកម្មផងចា៎ព្រោះឥឡូវគេពេញនិយមបទចម្រៀង original song ចា៎ចា៎សម្រាប់ចម្រៀងមួយបទដែល original song ដែលហៅថាចេញជា official ហើយនោះគឺបទអីដែរបទនោះគឺចំណងជើងថាត្រូវការអ្នកលួងលោមអូបាទខ្លាយបាទកំសត់ទៅហ៎កំសត់ខ្លាំងបងចា៎អត្តន័យអាចបញ្ជាក់មានអត្តន័យនៃបទចម្រៀងមួយបទទាំងបាននេះចា៎សម្រាប់បទចម្រៀងបទនេះគឺខាងដូចថាយើងនិយាយសាមញ្ញស្រួលស្ដាប់ហ្នឹងណាខាងស្រីនឹងគឺគាត់ឈឺចាប់ដោយសារខាងប្រុសនឹងគេបោះបង់ចោលចាហើយគេអត់ខ្វល់ចាហើយចុងក្រោយគឺនៅម្នាក់ឯងចាអញ្ចឹងគេថាឈឺចាប់ហើយអត់មានអ្នកយកហើយទៅម្នាក់ឯងដែរតែថ្ងៃបងហើយត្រូវការអ្នកលួងលោមហើយអត់មានអ្នកលួងលោមទៀតខ្ញុំថាសែតចំសែតទេនេះចាចង់ដឹងអត្តន័យបទចម្រៀងគឺយើងនឹងធ្វើការ highlight ជូនសម្រាប់បទចម្រៀងណាព្រោះថាបទចម្រៀងគឺមានជា official ហើយសម្រាប់នៅលើ YouTube ក៏ដូចជាតាមបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនណាចា៎បងចា៎ចា៎នៅក្នុងបទនេះផងដែរលោកអ្នកក៏បានទស្សនាជាមួយនឹងការធ្វើបទសម្ភាសជាមួយនឹងតារាគេទូទៅរបស់យើងគឺអូស្រីសមាបតីដែលជាបេក្ខភាពដែលប្រឡងជាមួយនឹងកម្មវិធី Cambodia Idol សម្រាប់ពេលនេះជាមួយនឹងកម្មវិធីរបស់យើងក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនបាទកម្មវិធីរបស់យើងដំណើរការបានគឺមានការចូលរួមបឋមពីក៏សូមអរគុណដល់ក្រុមហ៊ុន Travis Special Beer ខ្លាំងជាងគេនិងស្រតុនជាងគេអ្នកខ្ញុំសូមថ្លែងអរគុណទៅដល់ Bacas Bacas គឺជាភេសជ្ជៈប៉ូវកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពី Ginseng និងមានសារធាតុជាច្រើនសម្រាប់ជំងឺរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំអ្នកខ្ញុំសូមថ្លែងអរគុណដល់ Safeful Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាគ្រឿងតំណែងផ្សេងផ្សេងបាទនៅវគ្គនេះសូមសម្រាប់បន្តិចជួបគ្នានៅវគ្គក្រោយស្រវឹងអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបន្សាបជាតិស្រវឹងតរួមទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈពលកម្លាំងស្រាបៀស្ពេសុលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសុលសូមកុំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាបៀស្ពេសុលខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យបាទឡមកានកម្មវិធីអត្តកម្បាំងក្រៅឆាករបស់តារាជាបន្តកម្មវិធីរបស់យើងដំណើរការបានគឺមានការចូលរួមឧបត្ថម្ភពីនាងខ្ញុំសូមផ្សាយមកកូនតារាបកាសបកាសជាភេសជ្ជៈផ្នែកកម្ដៅលេខ1ពីប្រទេសកូរ៉េដែលផ្សំពី Ginseng និងមានសារធាតុជាច្រើនសម្រាប់ជំងឺរាងកាយនិងខួរក្បាល
ធ្វើរាងកាយមាំមួនកម្លាំងខ្លាំងខ្លាំងនិងបង្កើនការចងចាំក៏សូមអរគុណដល់ក្រុមហ៊ុន Sravia Special Beer ខ្លាំងជាងគេនិងស្រទន់ជាងគេអ្នកខ្ញុំសូមថ្លែងអរគុណដល់ Chef Home Technology ដែលបានកំពុងបង្កើនការសមត្ថភាពគុណភាពខ្ពស់ឡងឲ្យខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាក្លេបជំនាញផ្សេងផ្សេងជួបគ្នាជាមួយនឹងវគ្គបន្តដែលជាវគ្គជួបជាមួយនឹងរាជកិច្ចយោចាអ្វីដែលសំខាន់នៅក្នុងសប្តាហ៍នេះគឺជាបន្ទទី12ដូច្នេះជាមួយនឹងកម្មវិធីរបស់យើងហៀងសង្កត់សង្កាបន្តិចសូមនៅរូបនេះខ្ញុំតក៏ហៀងរួមផងដែរចាគេហៅថាគេហៅមិនទេពាក្យខ្មែរយើងគេហៅនំនួននំនួនចាគឺថារហោសប្តាហ៍ហៀងឆៅណាសប្តាហ៍នេះហៀងនំនួនបន្តិចចាដោយសារតែយើងក្រងជាមួយនឹងសម្ភារៈរបស់ខ្មែរយើងណាគឺពិតជាស្អាតស្អាតខ្លាំងមែនតើគឺបញ្ជាក់ដោយភាពទន់ភ្លន់តែម្ដងដូចនេះច្រឡប់ក៏ហៀងទន់ភ្លន់ទៅតាមការស្លៀកពាក់បាទដូចយ៉ាងថ្ងៃនេះផ្លៃជាងសពមួយដងដោយសារតែជាទូទៅយើងតែងតែមានសំណួរចាក់ដោឬក៏យើងថាគឺលេងស្គាល់គឺលេងសោចច្រើនដែលដើម្បីញ៉ាំកម្មវិធីកាន់តែសប្បាយតែសម្រាប់ថ្ងៃនេះដោយសារតែជាថ្ងៃគេហៅថាធ្វើរដូវធ្វើបន់ទៀនចាគឺស្គាល់អីចាបាទបាទរដូវប្រែខ្លាច់ដោយអូខេឥឡូវចាទៅជួបជាមួយនឹងតារាកិត្តិយសរបស់យើងជាបន្តតែម្ដងទៅណាចាគឺអ្វីមិញនេះគឺបងស្រីបតីគឺបានបញ្ជាក់ប្រាប់ថាគឺគាត់គឺជាបេក្ខជនដែលប្រឡងជាមួយនឹងកម្មវិធី Cambodia Idol ចាក៏សុំសួរដល់បងស្រីបតីថាជាមួយនឹងកម្មវិធីនៅក្នុងប្រទេសកម្ពុជារបស់យើងគឺមានរាងកម្មវិធីមែនទែនអ្វីដែលសំខាន់ហេតុអីបានជាប្អូនដាក់ពាក្យក្នុងការប្រកួតនៅក្នុងកម្មវិធី Cambodia Idol នេះចាដោយសារតែនេះខ្ញុំគិតថាកម្មវិធីនេះគឺជាកម្មវិធីលំដាប់ថ្នាក់ពិភពលោកចាហើយមួយវិញទៀតខ្ញុំចង់បញ្ចេញនូវសមត្ថភាពដែលខ្លួនមានចាចង់ដឹងថាតើយើងមានសមត្ថភាពប៉ុណ្ណាយើងអាចទៅបានដល់កម្រិតណាហើយក៏ចង់ខ្លាចទៅជាអ្នកចម្រៀងមួយរូបនៅថ្ងៃអនាគតផងដែរចាជួនកាលជោគជ័យណាព្រោះថារូបសម្បត្តិយើងក៏មានសមត្ថភាពដូចគ្នាចាគឺអ្វីដែលភាពភាពជោគជ័យរបស់យើងដែលយើងតាំងចិត្តទាំងធ្វើប្រកបជាជោគជ័យបើមិនជាយើងចង់ថាជំនះហើយនឹងតស៊ូមែនអត់ចាព្រោះថាមុនហ្នឹងដូចគាត់ថាគាត់ចង់បំពេញក្តីបំណងរបស់គាត់អញ្ចឹងសម្រាប់ផ្ទៃផ្ទាល់ការនៅពីក្មេងឆ្លាញ់តារាចម្រៀងមួយណាដែលជា idol របស់យើងចាសម្រាប់តារាចម្រៀងស្រុកខ្មែរចាសម្រាប់តារាចម្រៀងដែលជា idol របស់ខ្ញុំតាំងពីទូតាំងពីដឹងក្តីមកណាដែលថាយើងចេះស្ដាប់បទចម្រៀងណាគឺបងស្រីអុកសកុនកញ្ញាអុកសកុនកញ្ញាចាហើយបានជាយើងជួយចិត្តជាមួយនឹងបងស្រីអុកសកុនកញ្ញាយើងជួយចិត្តតាមរយៈចរិតក្រឹកពីកាយវិការរបស់គាត់ឬក៏ជួយចិត្តតាមរយៈសម្លេងរបស់គាត់ផ្ទាល់តែម្ដងចាទាំងព្រមតែម្ដងទាំងសម្លេងរបស់គាត់ទាំងចរិតលក្ខណៈរបស់គាត់គឺរូបសម្រស់ទីចារូបសម្រស់គឺទាំងអស់តែម្ដងតែបងប្អូនយើងខ្ញុំចាគឺហ្វេនរបស់បងអស់សង្គមកញ្ញាដូចគ្នាចាចាំសេខួចអីហ្នឹងគឺសត្វចាអាយដលរបស់គាត់ហើយគឺអស់សង្គមកញ្ញាចាអញ្ចឹងនឹងខ្ញុំក៏មានចំណងមួយទៀតជាធម្មតាសម្រាប់សិល្បៈរបស់យើងបើសិនជាយើងចូលជាមួយនឹងវិស័យសិល្បៈអញ្ចឹងយើងចង់ដឹងពីក្នុងដួងចិត្តរបស់ប្រតីវិញចាបន្ទាប់ពីយើងចូលជាមួយនឹងវិស័យសិល្បៈតាមភាពខុសគ្នារវាងមុនចូលវិស័យសិល្បៈក៏ដូចជាក្រោយចូលវិស័យសិល្បៈតាមមានភាពខុសគ្នាយ៉ាងម៉េចដែរចាភាពខុសគ្នាពីពេលដែលនេះខ្ញុំអត់ទាន់ចូលសិល្បៈគឺអត់ទាន់មានអ្នកស្គាល់ទេចាទីមួយក៏អត់ទាន់មានអ្នកស្គាល់ហើយបន្ទាប់ពីយើងបានដូចថាមានឈ្មោះគេស្គាល់ហើយអញ្ចឹងណាការងារក៏មានការដឹកច្រើនជាងមុនដែរចាប្រាក់ចំណូលក៏ខុសគ្នាចាបើប្រៀបធៀបពីការដែលយើងអត់ទាន់ចូលសិល្បៈនិងពេលដែលយើងចូលសិល្បៈហើយចានេះហើយជាភាពខុសគ្នាអមចុះបើតែមានតែគិតថាសម្រាប់បាសិល្បៈយើងដឹងស្រាប់ហើយថាតារាចម្រៀងគឺតែងតែគេចង់ថាសម្របខ្លួនច្រើនព្រោះជាមនុស្សរបស់មហាជនតបងឡើយយើងជាមនុស្សធម្មតាយើងអត់ខ្វល់ទេតារាទៅផ្សារទៅអីទៅធម្មតាចុះដល់ពេលទៅចូលរួមកម្មវិធីប្រកួតមួយនឹងតើមានត្រៀមខ្លួនអីខ្លះសម្រាប់ធ្វើជាតារាចម្រៀងតាមពិតទៅ
ធម្មតាទស្សនៈមនុស្សម្នាក់ណាគឺខុសគ្នាបងអឺប៉ុន្តែសម្រាប់នាងខ្ញុំផ្ទាល់គឺនាងខ្ញុំអត់គិតអញ្ចឹងទេនាងខ្ញុំមកចូលសិល្បៈនេះគឺចូលដោយក្តីស្រឡាញ់ការពេញចិត្តហើយនាងខ្ញុំក៏ចង់លើកស្ទួយពីសិល្បៈរបស់សក់ខ្មែរយើងថាសក់ខ្មែរយើងគឺមិនអន់ទេហើយអឺខ្ញុំចាំពាក្យសម្ដីរបស់អឺ idol ដែលជានិមិត្តរូបរបស់ខ្ញុំណាគាត់ណែនតែគាត់ប្រើពាក្យសម្ដីមួយថាអឺរកលុយដោយកិត្តិយសតែមិនលុយកិត្តិយសដោយសារតែលុយទេចាគឺជាពាក្យស្លោកមួយដ៏ពិសេសតាមមែនតើសម្រាប់ដាស់សតិអារម្មណ៍របស់មនុស្សយើងគ្រប់តែម្ដងចាបងអ្នកមានសំណួរអីទៀតអូអូខេមានសំណួរមួយណាក៏វាជាសំណួរចាក់ដោតគួរសមដែរដោយសារតែថ្ងៃហ្នឹងទួជាប្រជុំក៏ដោយក៏យើងមិនបោះបង់សំណួរនេះអូខេអឺយើងដឹងថាសម្រាប់ប្រទេសកម្ពុជាយើងគឺសម្បូរកម្មវិធីប្រកួតគឺប្រកួតប្រជែងគឺមានច្រើនមែនតើមិនថាកម្មវិធីលំដាប់ថ្នាក់អន្តរជាតិកម្មវិធីលំដាប់ជាតិដែលយើងមានស្រាប់ណាគឺដែលចម្រៀងច្រើនអញ្ចឹងគឺមានការប្រកួតប្រជែងច្រើនសម្រាប់ប្រទេសផ្ទាល់ណាមានអីសម្រាប់ខ្លួនឯងគឺថាខ្លួនឯងអស់ចាអាចធ្វើខ្លួនឯងល្បីបានព្រោះថាតារាចម្រៀងច្រើនអញ្ចឹងមានផែនសម្រាប់ខ្លួនឯងធ្វើដើម្បីឲ្យល្បីអឺសម្រាប់នាងខ្ញុំអឺប៉ុណ្ណឹងគាត់ថាអត់តន់គ្រប់គ្រាន់ទេដោយសារតែសមត្ថភាពយើងឥឡូវនេះនឹងហើយយើងនៅមានកម្រិតអញ្ចឹងនេះខ្ញុំនឹងខិតខំប្រឹងប្រែងហ្វឹកហាត់សមត្ថភាពខ្លួនឯងបន្តទៅមុខទៀតព្រោះថាទីថ្ងៃមុខយើងសុទ្ធតែមើលអត់ឃើញដូចគ្នាចាអញ្ចឹងនេះខ្ញុំនឹងខិតខំធ្វើយ៉ាងណាហ្វឹកហាត់ឲ្យខ្លួនឯងកាន់តែអភិវឌ្ឍខ្លាំងជាងមុនហើយស្វែងរកអ្វីអ្វីដែលថ្មីសម្រាប់បំរើជូនfan ណាបងចាបាទចាព្រោះថាជាធម្មតាវិស័យសិល្បៈមិនថាជាវិស័យចម្រៀងឬក៏វិស័យសំដែងវិស័យគ្រប់ប្រភេទទាំងអស់នៅក្នុងវិស័យសិល្បៈទាំងមូលតែម្ដងអ្វីដែលសំខាន់នៅពេលដែលយើងចេះរៀបចំខ្លួនឲ្យមានភាពចង់ថាឲ្យគេចាប់អារម្មណ៍លើយើងណាចាប់ពីល្បីល្បាញក៏វាទៅតាមនឹងដែរចាចាចាអូខេមានសំណួរបើត្រឡប់ទៅខ້ອຍបន្តិចតើតកតងជាមួយនឹងវិស័យតារាចម្រៀងណាយើងសង្កេតឃើញថាសម្រាប់តារាចម្រៀងគឺពេលដែលគាត់ចូលមកច្រៀងដូចឥឡូវសម្រាប់ឥឡូវតៃអត់តល្បីទេចាបន្តិចទៀតតៃនឹងវិវត្តខ្លួនទៅកាន់ជាតារាចម្រៀងល្បីដោយតារាប្រចាំប្រទេសយើងអញ្ចឹងបើសិនបើអញ្ចឹងយើងដឹងស្រាប់ហើយថាបើសិនជាតារាចម្រៀងពាក្យច្រើនគឺតែងតែមានពាក្យចចាមអារ៉ាមក៏ដូចជាពីមហាជនថាតារាចម្រៀងតែងតែមានការតកតងជាមួយអ្នកនេះអ្នកនោះអ្នកនេះអ្នកនោះអញ្ចឹងព្រោះថាតារាចម្រៀងគេស្គាល់ច្រើនបើសិនជាសំឡេងតៃប្រុសទៀតគឺមានអ្នកគាំទ្រច្រើនមិនថាអ្នកធំអ្នកតូចទេអញ្ចឹងគឺតែងតែចាប់អារម្មណ៍តៃអញ្ចឹងបើសិនជាមានការពាក់ព័ន្ធគេថាតៃយកប្តីគេឬក៏ជាសម្រាប់តៃយកយ៉ាងណាសម្រាប់បើសិនជាមានបញ្ហាទាំងអស់ហ្នឹងកើតឡើងចាអឺសម្រាប់ខ្ញុំគាត់ថាវាមិនមានបញ្ហានឹងកើតឡើងទេពីព្រោះអីអឺមនុស្សយើងម្នាក់ៗតែងតែមានកោដដើររៀងខ្លួនតែងតែមានការគិតនឹងចំហរៀងខ្លួនដូច្នេះហើយអឺសម្រាប់នាងខ្ញុំអឺបើនិយាយបកពីក្រោយបន្តិចគឺនាងខ្ញុំឥឡូវហ្នឹងកំពុងតែរវល់រឿងការងារសិល្បៈក៏ដូចជារវល់រឿងការរៀនសូត្រផងខ្ញុំអត់គិតរឿងហ្នឹងទេអត់តន់គិតរឿងហ្នឹងហើយបើសិនជាមានអ្នកគាត់ថាចង់អឺតាក់តងចាយចង់អីអញ្ចឹងណាគឺអឺនាងខ្ញុំបដិសេធចាសូមសួរសំណួរចេះវិញចង់ដឹងថាពីប្អូនសិស្សសមបត្តិមានទស្សនៈយ៉ាងណាទៅពេលដែលសិល្បៈរបស់យើងតែងតែមានពាក្យមួយចចាំចាំបាទសិល្បៈភាគច្រើនគឺមិនល្អគឺយកប្តីគេនិយាយចំតែម្ដងចាំចាគេហៅថាចំតែម្ដងសិល្បៈមិនល្អសិល្បៈយកប្តីគេសិល្បៈអញ្ចឹងសិល្បៈចុះគឺគ្រប់តែម្ដងមួយវិញទៀតនៅពេលដែលសិល្បៈរៀបការអញ្ចឹងទៅសាវសិល្បៈចូលមកវិញថាមកពីលែងប្តីលែងគ្រួសារអង្គចាយបានចូលមកវិស័យសិល្បៈវិញអញ្ចឹងសម្រាប់ទស្សនៈអូនសិស្សសមបត្តិតើយល់យ៉ាងណាដែរចំពោះពាក្យចចាំរបស់ទាំងអស់នេះចាអឹមតាមធម្មតាយើងបាត់ចាំនិយាយថាយើងជាអ្នកសិល្បៈទោះជាយើងជាមនុស្សសាមញ្ញធម្មតាក៏តែងតែមានអ្នកគេចង់ចាយចង់ដែរអញ្ចឹងហើយសម្រាប់កូនចំហរបស់នាងខ្ញុំគិតថាបើសិនជាយើងមិនតទៅទៅតាមគេក
ក៏គេមិនអាចមករយើងបានដែរអញ្ចឹងណាបងចាភាសាសាមញ្ញយើងស្រួលស្ដាប់ចាថាជួនកាលទៅតែគេហៅថាភ្នក់មិនទៅភ្នៅមិនមកចាចាចំណុចសំខាន់បើសិនជាយើងមិនតន់តោទៅរកគេក៏គេមិនអាចអស់ទីយើងបានដែរអ្វីក៏ដោយមិនថាជួនកាលអ្នកខ្លះចេះថាអស់ទីឲ្យមិនសាច់គ្រឿងញៀនអស់ទីទៅធ្វើឬអបាយមុខផ្សេងផ្សេងឥឡូវសួរថាបើសិនជាចិត្តយើងមិនតន់តោទៅតាមគេសួរថាទោះបីជាគេទាញដៃដាក់ខ្សែពូអស់មកយើងឲ្យយើងទៅតាមគេក៏វាមិនអាចទៅបានដែរបើសិនជាចិត្តយើងនឹងរេរេទៅទៅគេដែរហ่าត្រូវបងចាចាអូខេអរគុណច្រើននៅវគ្គនេះយើងបានសម្ភាសច្រើនហើយតកតងជាមួយនឹងវិស័យចម្រៀងប្រតិយបាទគឺឥឡូវអត់តន់វិវត្តទេអញ្ចឹងយើងសួរឲ្យបង្ការទុកឲ្យហើយណាបងថាចង់ឲ្យតន្ត្រីដឹងណាគាត់ថាផ្លូវតន្ត្រីគឺត្រូវតែនឹងហើយអូខេអរគុណកម្មវិធីរបស់យើងនៅមកកាបានគឺមានការជួបរួមឧបត្ថម្ភពីគឺសូមអរគុណដល់ក្រុមហ៊ុន Travia Special Beer ខ្លាំងជាងគេនិងស្រទន់ជាងគេនេះខ្ញុំសូមថ្លែងអរគុណដល់បាកាសបង្កើតជាភេសជ្ជៈបែបកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពីយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំងឺរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំនឹងខ្ញុំសូមផ្ញើមកគុំត្រូលឆែកហ្វូមតិចនៅលូជីប្រដំកម្មបែកខាងដាសវត្ថុភាពគុណភាពខ្ពស់អូអត់ចង់ដល់គេហថាកន្លែងធ្វើការក៏ដូចជាខ្លាំងទំនិញផ្សេងផ្សេងនៅវគ្គនេះយើងខ្ញុំតែ3នាក់សូមសម្រាប់បន្តិចជួបគ្នានៅវគ្គក្រោយស្វាងអូយវល់មុខណាបាកមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្របតរួមទាំងអស់គ្នាបាកជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាកសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជែលលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកលើកពិភេសជ្ជៈផងកម្លាំងស្រាបៀស្ប៉េសលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ប៉េសលសូមកុំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាបៀស្ប៉េសលខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យសូមគោរពសេចក្តីថ្មីជាមួយនឹងកម្មវិធីអត្តកម្បាំងក្រៃឆាក់តារាកម្មវិធីរបស់យើងក៏អាចដំណើរការទៅបានដែលមានការចូលរួមពីម្ចាស់ឧបត្ថម្ភដែលមានដូចជាអ្នកខ្ញុំក៏សូមថ្លែងមកគោរពតាមអាកាសបង្ការគឺជាភេសជ្ជៈបែបកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពីយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំគសុំអគុណដល់ក្រុមហ៊ុន Travia Special Beer ខ្លាំងជាងគេនិងស្រទន់ជាងគេអ្នកខ្ញុំសូមថ្លែងអរគុណដល់ Chiffon Technology ព្រោះនេះកំពុងបែកគំរូសមត្ថភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេថាកន្លែងធ្វើការក៏ដូចជាខ្លាំងទំនិញផ្សេងផ្សេងចាមិនដែរតែក្រោយពីសម្រាប់ជាមួយនឹងម្ចាស់ឧបត្ថម្ភតិចមិញមានអារម្មណ៍ថាមាន stress មានអារម្មណ៍ថាហីក្តៅអស់ចុះបើកាយអត់ញ៉ាំតិចតែឃើញតែចង់ញ៉ាំយូរហើយអឺយូរអត់កោយគាត់សោះទីភ្ញៀវមកលេងអត់ហ៊ានអូភ្ញៀវលេងឥឡូវម្ចាស់ផ្ទះជួយគាត់ចាអឺឲ្យតែញ៉ាំបាក់កាសហើយបាក់សាកោហើយនឹងមានសំណួរជាច្រើនបន្តទៀតចាចង់ឲ្យតែច្រៀងសម្រាប់កំដរកម្មវិធីយើងបន្តិចហីចង់ដឹងបទច្រៀងថ្មី original song បាត់តៃព្រោះថាបាត់តៃជួយចាប់ចឹងអាចនឹងផឹកបាក់កាសស្វាងទៅវិញចាព្រោះចង់ដឹងថាទឹកដមសម្លេងណាព្រោះថាកម្មវិធី Comedy Idol គឺជាកម្មវិធីមួយដ៏ល្បីតែដូច្នេះរាល់បេក្ខជនរបស់យើងដែលដាក់ពាក្យប្រកួតប្រកាសជាសមត្ថភាពរបស់គាត់គឺខ្លាំងតែប៉ុណ្ណោះចាគឺចង់ដឹងពីទឹកដមសម្លេងរបស់ប៉ូលសីបាត់តៃផងដែរចាអាច
ប្រហែលមួយឃ្លាមកនេះបានបងបានអូខេចាំតោះចាប់ដើម1 2 3ខ្ញុំចង់ប្រាប់រឿងស្នេហ៍ខ្ញុំស្នេហ៍តែមុំតែបេងដូងសោកសៅឈឺក្នុងទ្រូងចិត្តដំបើស្នេហ៍ល្ងង់ខ្លៅអើយចិត្តសោកកាវ៉ាចាអរគុណចាំបានគេដាក់គេប្រកួតគេប្រកួតបានជាប់នៅក្នុងវគ្គហ្នឹងឯងថាអីព្រោះអីសំឡេងសមត្ថភាពគេខ្ពស់ហើយណ៎អត់មានថាចង់ថាសំឡេងនេះសំឡេងទឹកទេណាហៅថាសំឡេងអត់មានភ្លេងព្រោះប៉ុណ្្នឹងឯងតែមកតែមានភ្លេងអីណាបងអត់ទេសរសើរបែបជាការពិតអត់មិនបំភ្លឺទេយើងស្ដាប់ទៅឃើញថាមានអឺនមានអីចង់ថាសំឡេងគេមានទឹកដងចាតែបើយើងទៅច្រៀងអញ្ចឹងមិនមែនបានប៉ុណ្្នឹងទេយើងបទធៀបយើងបទធៀបកោយើងសំដាយទៅឈៀងមិនទៅរួយបើទៅមើលស្ទីតយកគេមើលចុះឯងនឹងឯងហ្នឹងចាចានឹងគឺបកាយពីញ៉ាំជាមួយរបស់កាសអញ្ចឹងរៀងមានកម្លាំងក្នុងការឆ្លើយសំណួរអញ្ចឹងចាចាសុំតិចណាអូនសុំរៀងចាក់អារម្មណ៍តិចឯងព្រោះថាបើសិនតាំងពីវគ្គទី1ទី2មកដូចជារៀងទន់ភ្លន់ពេកអញ្ចឹងសុំវគ្គចាក់ដោតតិចអូនបាទបាទចាអីបងតាជលឯណាចាក្រុមឯបានស្ដាប់ជាមួយនឹងការបកស្រាយបទចម្រៀងដ៏មានទឹកដោតសំឡេងពីរូខ្ញុំមិនទេពីបងសេស្មាបតីនេះខ្ញុំក៏មានសំណួរចាក់ដោតមួយទៀតដែលហៅថាសំណួរនេះវាមិនចាក់ដោតអីខ្លាំងទេគ្រាន់ថាវារៀងតិចតិចដែរកុំអត់សកុសកុំពេកចាអឺគឺចង់ដឹងពីបច្ចុប្បន្នណាគឺបងស្រីស្មាបតីសប្ដាហ៍នេះគឺជាតារាចម្រៀងរូដែលមានទឹកដោតសំឡេងពីរូអ្វីដែលសំខាន់គឺក្មេងខ្ចីតែម្ដងចាអាយុ16ឆ្នាំទេដូច្នេះប្រកាសជាទៅថ្ងៃអនាគតតិចទៀតទៅមួយឆ្នាំពីរឆ្នាំបីទៀតទៅគឺប្រកាសជាមានភាពល្បីល្បាញខ្លាំងអ្វីដែលសំខាន់ចង់ដឹងពីចង្កថាពីអារម្មណ៍បងស្រីផ្ទាល់ណាចង់ដឹងថាតើក្នុងថ្ងៃអនាគតនឹងប៉ុនប៉ងជាមួយនឹងការចង់បានជារយុមប្រភេទអីពីព្រោះថាទៅថ្ងៃអនាគតទៅយើងប្រកាសជាមានក្របការចំណូលបានច្រើនពីវិស័យសិល្បៈរបស់យើងព្រោះថាយើងល្បីល្បាញទៅចំណូលយើងក៏បានច្រើនមកវិញដែរអញ្ចឹងណាចាចង់ស្លាញ់ជាប្រភេទរយុអីដែរចាំបើសិនជារហូតចំណូលបានច្រើនរយុនិយមស្លាញ់អត់ដឹងថាមានសមត្ថភាពទិញអត់ទេប៉ុន្តែរថយន្តដែលស្រឡាញ់គឺរ៉ររ៉យអូថ្លៃពេកយ៉ាដឹងមកចាំចាំសុំតែ8បានអត់អូអានឹងទៅអីអានឹងក៏ថ្លៃដែរណាអានឹងក៏បានចាចង់សុខក៏សុំជូនពរឲ្យគាត់បានសម្រាប់ចាអូយសាធុកអរិយលើគាត់និយាយថាគាត់ចង់បានរថយន្តម៉ាករ៉ររ៉យចឹងឥឡូវយើងទៅបីមើលថាជាប្រភេទរថយន្តម៉ាករ៉ររ៉យគឺថ្លៃមែនតើអានេះសក់ខ្មៅយើងក៏អត់សូវមានច្រើនមកដែរតែគាត់ជាមនុស្សមួយដែលគេហៅថាចង់ចូលមហាសេដ្ឋីចាដល់ពេលចឹងចង់សួរទៅកាន់បតីថាធ្វើមិនមិនបានអានឹងមកអានឹងគ្រាន់តែថាបើសិនជាយើងអាចមានសមត្ថភាពទៅណាគ្រាន់តែជាការគិតទេតែប្រហែលជាមិនអាចទេបងបើសិនជាបុតធម្មតាលើយើងតែមានការប្រឹងប្រែងគឺតែទៅចង់បានគឺត្រូវតែឲ្យថាយើងមានកោចាចាយើងមានការប៉ុនប៉ងប្រាថ្នាយើងប្រកបជារោគវិធីមិនតែតតយកបានបានពីបងទៅចឹងដូចខ្ញុំចឹងឥឡូវនៅតែតចាតែចឹងបងចង់នឹងថាសម្រាប់តែតោះណាបើសិនជាចង់បានរថយន្តមួយនឹងតែត្រូវធ្វើអីខ្លះឬក៏មានវិធីអីខ្លះដើម្បីបានរថយន្តមួយសម្រាប់ខ្ញុំដាក់កោដៅខ្លួនឯងថាសិល្បៈមួយហើយខ្ញុំនឹងរកស៊ីទៀតចារកស៊ីទៀតដើម្បីប្រកានប្រាក់ចំណូលចាចា
ព្រោះថាជុំការទៅយើងចំនួនវិសិលបៈទទួលស្គាល់ថាកវិបានគ្រប់គ្រាន់សម្រាប់ការរស់នៅការហូបចុកអីចឹងណាក៏ប៉ុន្តែពេលខ្លះក៏យើងវាមិនអាចសន្សំសំចៃរកចំនួនពីវិស័យសិល្បៈដើម្បីទៅបង្កើតមុខរបរផ្សេងផ្សេងធំធំក៏មិនអាចបានដែរបើសិនជាយើងមិនមានចំនួននៅខាងក្រៅចង់ថាបន្តវិសិលបៈគឺការរកស៊ីផ្សេងផ្សេងផងដែរចាបងចាចុះឧទាហរណ៍បើសិនជាមានមនុស្សប្រុសដែលស្រឡាញ់យើងឃើញយើងឃើញឃើញយើងស្អាតឃើញយើងល្បីអីចឹងណាគាត់ពេញចិត្តនឹងការ sponsor ជូនបងអូនហើយ sponsor ចាគឺគាត់ដាក់ឡាននៅនឹងមុខតែម្ដងហើយគាត់មិនមែនជំនឿអីទេបាទយល់អូចាគាត់គាត់មានវ័យខុសពីយើងតិចតួចយើងមើលគាត់ធ្លាប់មានស្នាមដានចាស់អីចឹងទៅបានចាស់មិនទៅបងគាត់មានប្រវត្តិបែកបាក់ក្រុមគ្រួសារគាត់ក៏បាក់គាត់នៅមិនទាន់បែកបាក់ទេតែគាត់ជំនឿល្អទេគាត់ជំនឿល្អហើយនិយាយទេបងចាអញ្ចឹងបើសិនជាទីទឹកចិត្តអូនវិញតែបងអូនយល់យ៉ាងណាដែរបងអូនទីទីនៅទទួលរយុនតែគេចង់ឲ្យនឹងទេចាអមនិយាយតាមត្រង់មកបើសិនជាគាត់ជាមនុស្សល្អគាត់អមចង់ឧបត្ថម្ភឲ្យយើងឬក៏ចង់ជួយយើងអីអញ្ចឹងចាចុះយើងមាននឹងអីទៅបដិសេធតើបងចាដល់ថ្ងៃពពួកអីគាត់ជាមនុស្សល្អយើងអាចអមរាប់អានគាត់ធ្វើបងប្អូនធរឬក៏ដល់ថ្ងៃយើងរាប់អានគាត់ចឹងហ្នឹងណាខ្ញុំជឿទេឥឡូវគិតថារថយន្ត101ផ្អោបអោបបងបងធំអញ្ចឹងមិញមិញបងបច្ចាគាត់ល្អប៉ុន្តែគាត់ល្អក្នុងនាមមួយក៏ស្រឡាញ់ចាំអញ្ចឹងបាទចុះបើគាត់គិតថាអញ្ចឹងអូខ្ញុំមិនចង់បានបងប្អូនធំទេខ្ញុំចង់បានលឹកពីបងប្អូនធំចឹងលឹកហ្នឹងអីវិញយើងក៏អីចង់ដឹងថាគាត់ហ្នឹងគាត់គាត់អឺ sponsor ឲ្យយើងគាត់ឲ្យយើងហ្នឹងក្នុងលក្ខណៈអីចាជួយអូនគឺកាន់គឺបញ្ជាក់ហ្នឹងថាខ្ញុំអត់ចង់ហ៊ាននិយាយទេខ្ញុំអត់ចង់សារភាពប៉ុន្តែខ្ញុំចង់លក្ខណៈសម្ដៅទៅលើមិត្តភាពស្នេហាអូមិត្តភាពស្នេហាប៉ុន្តែបើសិនជាគាត់អត់មានចប់ពាក់ព័ន្ធមួយអ្នកណាទេគាត់នៅមកថាល្អចាស់អញ្ចឹងណាមុននេះខ្ញុំជាឲ្យថាគាត់មានប្រវត្តិដើមជុងកាបែកបាក់ឲ្យតែបន្តដាច់ស្រែជុងកានៅបន្តដាច់ស្រែគេវានៅរៀងតំតំតែគាត់ជាមនុស្សល្អតែគាត់ជាមនុស្សល្អបើសិនជាខ្ញុំសង្កត់ធ្ងន់ដល់កន្លែងអត់តាន់ដាច់ស្រាច់តែជាមនុស្សល្អគឺខ្ញុំអត់ទទួលទេតែបើសិនជាគាត់ដាច់ស្រាច់ហើយគាត់អត់មានចប់ពាក់ព័ន្ធអីទេអាហ្នឹងខ្ញុំទទួលយកពីព្រោះអីគឺជាទឹកចិត្តរបស់គាត់ហើយយើងនឹងសិក្សាពីគ្នាតាមក្រោយទៀតចាមិនតែព្រោះថាអ្វីក៏ដោយដែលហៅថាជារបស់គេវាមិនល្អទេចាបើថាយើងដឹកសេកឲ្យហើយតែម្ដងគឺស្រឡះគឺឃ្លៀណាអូខេវាអត់មានបញ្ហាដូចថ្ងៃក្រោយមកគេថាឲ្យរបស់សំណោះដៃណាថ្ងៃក្រោយយើងមិនតន់ទាំងឃ្លៀហើយអស់ផងយើងទទួលរបស់គេជុំកានរបស់ហ្នឹងវាអាចពាក់វាក់វើខ្លួនលើវាបាក់ដែររបស់អត់តន់បាត់អីផងគាត់ទៅវិញអរិយតាបតីគាត់គាត់នៅក្មេងគាត់9 10ទៅគេថាការគិតរបស់គាត់គឺវែងឆ្ងាយមែនតើចាវាគាត់ជាសំណួរមួយដែលចាក់ដោតអារម្មណ៍ណាចង់ថាចង់ដឹងពីសតិការគិតក៏ដូចជាសតិអារម្មណ៍របស់យើងម្នាក់ម្នាក់តែយើងមានការគិតយ៉ាងណាចានេះគឺជាចំណុចរបស់បងអូនស្រីពិតជាពិសេសខ្លាំងមែនតើអញ្ចឹងក៏សួរពីសំណួរពីថ្ងៃអនាគតវិញម្ដងចាតើក្នុងថ្ងៃអនាគតណាអូនក្រៅពីវិស័យសិល្បៈតើបងអូនគិតថាបងអូននឹងចង់បង្កើតជាមុខរបរអ្វីក្រៅពីសិល្បៈទៀតអត់ចាគិតគិតហើយឯងបងពីព្រោះអីអឹមខ្ញុំអឹមបានគិតថាខ្ញុំចង់រកស៊ីមួយទៀតគឺបើកហាងអឹមពីថាភោជនីយដ្ឋានចាភោជនីយដ្ឋានយើងញ៉ាំអីចឹងណាចាបើកលក់របស់ញ៉ាំលក់របស់អីចឹងទៅហើយណាមួយខ្ញុំគិតថាអាភោជនីយដ្ឋានលក់របស់ញ៉ាំហ្នឹងគឺវានៅតែថិតថេររហូតពួកអីមនុស្សតាមធម្មតាតម្រូវការមនុស្សម្នាក់ៗគឺត្រូវការចាមិនចោលការញ៉ាំទេហ្នឹងហើយអត់ចោលការញ៉ាំទេចាចឹងហើយគឺពិសេសភាសាឯងទំចំណុចនេះខ្ញុំក៏ចូលចិត្តដូចគ្នានេះខ្ញុំបើសិនជានេះខ្ញុំចង់បង្កើតជាការលក់ណាខ្ញុំចង់បង្កើតជាហាងលក់នំហាងកាហ្វេហាងនិយាយទៅអ្វីក៏ដោយជារបស់ញ៉ាំព្រោះខ្ញុំគិតថាមនុស្សយើងម្នាក់ម្នាក់គឺមិនអាចអត់ការញ៉ាំបានត្រូវបងត្រូវគឺនៅទៀងទាត់រហូតតែម្ដងគឺអត់អញ្ចឹង
វាក៏ជាការស្រឡាញ់របស់យើងល្អមែនតើចាអស់ហើយប៉ិនជាពិសេសខ្លាំងមែនតើចំពោះបងអូនស្រីស្មារតីចាគឺខ្លួនក្មេងប៉ុន្តែការគិតគឺវាឆ្ងាយវាសំខាន់គឺចង់ថាអ្វីដែលបងមកថាគឺប៉ិនជាល្អពិសេសខ្លាំងមែនតើចាគឺគិតវាឆ្ងាយណាចាអញ្ចឹងនេះខ្ញុំក៏សុំសួរបន្តិចព្រោះថាបងអូនចង់ខ្លាយចង់បើជាការបើជាភោជនីយដ្ឋានមួយសម្រាប់ការញ៉ាំតផ្សេងផ្សេងទាំងការមហោបាយសឡូអីផ្សេងផ្សេងណាតើបងអូនស្រីមានបបិសោខាងនឹងទេនៅពេលដែលបងអូនស្រីចង់បង្កើតជីវិតរបស់បែបហ្នឹងហើយសួរមួយទៀតចុះសម្រាប់បងអូនក្នុងគ្រួសារបងអូននឹងមានអ្នកណាគេដែលគាត់មានបបិសោធ្លាប់បើជាហាងបាយអីអត់ចាអឺសូមឆ្លើយសំណួរទី1មុនគឺមហោបហ្នឹងខ្ញុំបានដូចថាហ៊ានខ្លះខ្លះហ៊ានយើងធ្វើមហោបនៅផ្ទះអញ្ចឹងណាបងហើយអឺមួយទៀតនោះគឺបងប្អូនអត់មានអ្នកណាគេធ្លាប់មានបបិសោទេប៉ុន្តែដោយសារតែចិត្តស្រឡាញ់ស្រឡាញ់ឲ្យតែតានេះគឺចូលចិត្តធ្វើមហោបធ្វើអីប្លែកប្លែកថ្មីថ្មីញ៉ាំខ្លួនឯងចុះសម្រាប់បងប្អូនណោះគាត់អត់មានដូចគ្នាសម្រាប់បងប្អូនគឺគាត់អត់មានបើកហាងអត់មានបើកហាងគាត់មានបើកហាងអីទេចាចាអត់មានបើកហាងទេគឺសុទ្ធតែអ្នកធ្វើការងារចាបងនិយាយពីបងប្អូនរបស់បងប្អូនសមាបតីវិញមានបងប្អូនតែជាអ្នកវិស័យសិល្បៈដូចបងប្អូនតែឬក៏អត់អឺបងប្អូនគឺមានម្នាក់ចាគាត់ធ្លាប់អឺចូលខាងសិល្បៈនឹងដែរប៉ុន្តែឥឡូវគាត់ឈប់ហើយបងចាហាត់អីដែរតើដោយសារគាត់រវល់ការងារបងចាហើយណាមួយទៀតគាត់ក៏ជាបន្ទុកគ្រួសារអញ្ចឹងហើយអឺគាត់ត្រូវការអឺរកការងារមួយដែលច្បាស់លាស់ដើម្បីអឺចិញ្ចឹមគ្រួសារចាបងចាបន្ទុកគ្រួសារហ្នឹងយ៉ាងម៉េចគាត់គឺជាកូនច្បងឬក៏យ៉ាងម៉េចចាគាត់ជាកូនច្បងបងគេទាំងអស់អញ្ចឹងប្រុសហ៎ចាប្រុសបងអូមានឈ្មោះអីដែរអឺឈ្មោះដាធនវត្តដាធនវត្តគាត់ជាតារាចម្រៀងឬក៏យ៉ាងម៉េចគាត់ធ្លាប់ប្រឡងកម្មវិធីអឺផ្សេងតែមិនជាកម្មវិធី Cambodian Idol ទេតែនៅក្នុងវិញ្ញាសាវិស័យចម្រៀងដែរចាវិស័យចម្រៀងដូចគ្នាចាអញ្ចឹងអឺ style មែនតើមកគាត់សាមានថាអ្នកចម្រៀង2នាក់ឯងប៉ុន្តែគាត់ថាមួយបោះបងចោលណាដោយសារថាតារាចម្រៀងបើសិនជាយើងចេះអត់ជាប់លាប់ទេយើងពិបាកអោប្រាក់ចំណូលតែបើសិនជាយើងបកកត់អូខេយើងច្រៀងប្រុសអាហ្នឹងយើងស្រួលហៅវិញចាបងចាអូខេចាជាមួយនឹងកម្មវិធីរបស់យើងផងដែរក៏បានដល់វគ្គមួយដល់ទីបញ្ចប់ហើយអ្វីដែលសំខាន់ថ្ងៃនេះគឺជាថ្ងៃបន្ទទី12ក៏ដូចជានៅក្នុងចង់ថាពិធីបុណ្យជុំបានរបស់យើងផងដែរដូច្នេះសម្រាប់បងអូនសិស្សសមាបតីមានពីតិចអេសម្រាប់ការជូនពរទៅកាន់បងប្អូនរបស់យើងនៅក្នុងឱកាសពិធីបុណ្យជុំបាននេះផងដែរចាអ្នកខ្ញុំតាសមាបតីជាចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនក្នុងឱកាសបុណ្យជុំបាននេះជូនពរឲ្យជួបប្រទះទៅនឹងសេចក្តីសុខសុខភាពល្អសំណាងល្អហើយមួយវិញទៀតធ្វើដំណើរទីចិត្តទីឆ្ងាយកុំភ្លេចពាក់ខ្សែក្រវ៉ាត់ពាក់មួកហើយគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាចាហើយមួយវិញទៀតក៏អរគុណដល់ fan ដែលគាត់តែងតែគាំទ្រហើយស្រឡាញ់ពេញចិត្តនៅក្នុងរូបនេះខ្ញុំហើយនេះខ្ញុំនឹងខិតខំរកអ្វីដែលថ្មីថ្មីហើយខិតខំអភិវឌ្ឍខ្លួនឯងឲ្យកាន់តែល្អជាងមុនទៀតហើយជូនពរបងទាំងពីរដូចគ្នាអូយអរគុណខ្លាំងមែនទែនបងចាអរគុណចាចាសម្រាប់នេះខ្ញុំទាំងពីរនេះក៏សូមអរគុណតារាកិត្តិយសដូចគ្នាដែរចាដែលបានផ្តល់ពេលវេលាដើម្បីចំណាយក្នុងការបង្រៀនសិស្សជាមួយនឹងកម្មវិធីអាចកម្មាក្រៅឆាតរបស់យើងផងដែរហើយសម្រាប់យើងខ្ញុំទាំងពីរនេះក៏សូមថ្លែងអរគុណទៅកាន់ពុកម៉ែបងប្អូនក៏ដូចជាប្រិមត្តទូទាំងអ្នកជំនាញអរដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាជាមួយនឹងកម្មវិធីអាចកម្មាក្រៅឆាតតារាជារៀងរាល់សប្តាហ៍ក្នុងឱកាសពិធីបុណ្យជុំបិណ្ឌរបស់យើងចំនួន15ថ្ងៃនេះជាជួយដើម្បីអ្នកក៏សូមជូនពរទៅកាន់បងប្អូនទាំងអស់គ្នាដែលជាជនជាតិកម្ពុជាទាំងអស់តែម្ដងចាក៏សូមជូនពរឲ្យមានសុខភាពល្អក៏ដូចជារកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារអ្វីដែលសំខាន់ទៀតនោះពេលដែលធ្វើដំណើរទៅទីចិត្តទីឆ្ងាយប្រកបដោយសុខភាពបើសិនជាបើកបោសូមកុំញ៉ាំស្រាបើសិនជាញ៉ាំស្រាសូមកុំបើកបោចាបាទហើយកុំភ្លេចមួយទៀតគឺពាក្យស្លោកគេតែងតែប្រើណាគឺ
កុំធ្វើកុំភ្លេចធ្វើបន់ជាមួយនឹងព្រះរស់បាទមុននឹងធ្វើបាយសម្លឬក៏ចង្ហាន់ទៅតុងវត្តកុំភ្លេចប្រគេព្រះរស់ដែលនៅផ្ទះក៏ដូចជាបច្ច័យឬក៏អីទីទួយទៅតាមសទ្ធាបើថាយើងអ្នកសិល្បៈអ្នកសិល្បៈអ្នកនៅផ្ទះធម្មតាមានសទ្ធាមានប្រមាណជូនក៏ប៉ុណ្ណឹងដែរចាក្នុងឱកាសធ្វើបន់ណាចាព្រះនោះគឺជាព្រះនៅក្នុងផ្ទះរបស់យើងផងដែរព្រះនៅក្នុងផ្ទះគឺជាពុទ្ធមាតារបស់យើងនឹងឯងអញ្ចឹងមិនពេលអត់ស្គាល់ហ៎ចាតែអត់ស្គាល់ទៅចាព្រះនៅផ្ទះគឺព្រះរស់គឺពុទ្ធមាតារបស់យើងនឹងឯងអញ្ចឹងបើសិនជាយើងធ្វើបងចង្ហាន់ទៅវត្តចាសូមកុំភ្លេចចាធ្វើបន់ជាមួយនៅឪពុកម្ដាយរបស់យើងជាមុនសិនចាហើយក៏ដូចជាធ្វើដំណើរទៅតាមទីស្រុកកំណើតរៀងៗខ្លួនសម្រាប់បងប្អូនទាំងអស់គ្នាចាសូមកុំភ្លេចពាក់មួកសុវត្ថិភាពបើសិនជាជិះម៉ូតូក៏ដូចជាបើកបររថយន្តសូមកុំភ្លេចពាក់ខ្សែក្រវាត់ទាំងអស់គ្នាផងដែរបាទសូមអរគុណដល់ sponsor ដែលតែឧបត្ថម្ភយើងមិនកម្មវិធីរបស់យើងបាទសូមអរគុណដល់ក្រុមហ៊ុនស្រាវិស Special Beer ខ្លាំងជាងគេនិងស្រទន់ជាងគេនិងខ្ញុំសូមថ្លែងអរគុណដល់បាក់កាសបកកាគឺជាភេសជ្ជៈបែបកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពីយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំងឺរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំនិងខ្ញុំក៏សូមផ្លែមកគន់ទៅដល់ Shape Foam Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសមត្ថភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ជាខ្លាំងទំនិញផ្សេងផ្សេងសូមអរគុណដល់លោកសិលីបំពាក់ Mr. Man Mr. Man គឺមានពីសាខាដែលសាខាទី1ជាប់ជាមួយនឹង Stop the N និងសាខាទី2នៅខាងក្រោយរង្កង់កេរីរុងនៅពេលនេះកម្មវិធីរបស់យើងក៏ដល់ទីបញ្ចប់សូមអរគុណសូមជម្រាបលា